បង្គោលខៀវធាក់ពីរ ទាត់មួយជើង តែទាត់ជើងក្រោមទេ ដើរចូល ទាត់ជើងក្រោម កាប់គល់រំជួយម៉ែកណ្ដាប់ដៃចូលក្បាលពោះ បាទ ទាត់ជើងក្រោមទៀត ពូណាងថាកន្លែងណាក៏សាច់ឈឺដែរ បាទ ញាក់ខាងលើ តែទាត់ខាងក្រោម ទាត់មួយជើងស្រាលរបស់បង្គោលខៀវ ភេសៈពើកម្លាំងវឹក ទាត់ជើងក្រោម អូយ បាទ បោះជង្គង់មួយ ចាប់ជាប់ ចាក់ជង្គង់ពីខៀវ ជង្គង់មួយទៀតពីអូស្ត្រាលី ជង្គង់សងវិញពីកីឡាករគុនខ្មែរ បាទ បាទ ព្រំសំណាងគាត់ទាត់កន្លែងសាច់ផ្លូវ និងកន្លែងឈឺ មិនជើងគាត់បានតែប៉ុន ទាត់តែប៉ុណ្្នឹងទេ ប៉ុន្តែកន្លែងហ្នឹងកន្លែងឈឺ អើទៅហើយ ធាក់មួយ ដើរចូល កាប់កន្លែងនឹងដដែល ពីរដៃ កែងមួយរបស់ព្រំសំណាង ជង្គង់ ជង្គង់ វិលមកជុំ ជង្គង់មួយទៀត ចាក់មួយវិញ កែង អីយ លេងធ្ងន់តាំងទឹកមួយទៅហើយ បាទ អត់ចេញអាវុធទេ បាទ តម្រៃថ្វាយការមួយវិញស្រាល ញាក់ញាក់មើលហើយ ទាត់កន្លែងនឹងទៀត ចាប់ជើងបានហើយ បោះជង្គង់មួយ កែងបានអត់? អត់បានទេ ជង្គង់ឯង ជង្គង់មួយសងវិញដែរ ជង្គង់របស់ព្រំសំណាង ជង្គង់របស់បង្គោលខៀវ ជង្គង់ក្រហម ក្រហម កែង កែង អាយយ ដកថយបន្តិចសិន កណ្ដាប់ដៃរវងប្រច័ន វាយក្បាលពោះ វាយខាងលើ បោះជង្គង់ ចាក់ជង្គង់ ជង្គង់របស់បង្គោលខៀវ ជង្គង់របស់ក្រហម ចាក់របស់ក្រហម ចាក់របស់ព្រំសំណាង សងដល់បង្គោលខៀវ អូស្ត្រាលីនិងកម្ពុជា ទាញវាយកែងមួយ បត់កែងពីរកែង អីអើយ បាទ បោះជង្គង់មួយ ចាក់មកវិញ កែងមួយទៀត ជង្គង់របស់ព្រំសំណាង ជង្គង់ព្រំសំណាង ជង្គង់មកខៀវ ជង្គង់ព្រំសំណាង មួយទៅមួយមក អ្នកណាវាយកែងបានមុន អញ្ញាកដាលលោកនប់វ៉ាន់ថេតញែកចេញមួយសិន ភេសៈពើកម្លាំងវឹក គោះឈ្នះ គោះឈ្នះ ទៅទៀត ចូលដៃ ចូលដៃ ចាក់ជង្គង់ ជង្គង់របស់ខៀវ ជង្គង់របស់ក្រហម ខៀវសងបានវិញ ជង្គង់របស់បង្គោលខៀវ តនហើយកែងរបស់បង្គោលខៀវ ជង្គង់របស់សំណាង ជង្គង់របស់បង្គោលខៀវ ជង្គង់របស់ព្រំសំណាង ជង្គង់ព្រំសំណាង កែងរបស់ព្រំសំណាង វាយខាងក្រោម លោកអញ្ញាក្រាននប់ប្រធេនញែកចេញមួយសិន អីអើយ បួងមកម្ដាយ ចប់ទឹកទី1 តែពូណាងត ឥឡូវពូណាងបាច់តហើយត បាទ អូស្ត្រាលី 2ដៃ 3ដៃ ទាត់មួយជើង មួយជើងទៀតរបស់ព្រំសំណាង ធាក់មកវិញ ទាត់ជើងក្រោម ចេញកែងរួចអត់? ចាក់ជង្គង់មួយ ពីរជង្គង់ 3ជង្គង់ បាទ ខៀវអត់3ហើយ ពូណាងបានមួយ ចាក់បាន5ជង្គង់វិញ 5ជង្គង់ហើយ មួយវិញ អើយអើយ ពេលដួលហាមថែម បាទ បាទ ពេលដួលហាមថែម ទៅហើយ គីឡូធ្ងន់ 2ដៃ 3ដៃ 4ដៃ ជង្គង់ទៅមក ជង្គង់ បាទ មួយដៃរបស់បង្គោលក្រហម ព្រំសំណាង ឆក់បានម្ដាយទៀត សក់បានវិញ ជង្គង់របស់បង្គោលខៀវ ជង្គង់ក្រហម ជង្គង់ខៀវ ជង្គង់ក្រហម ជង្គង់ក្រហម ជង្គង់ខៀវ ជង្គង់បង្គោលខៀវ ជង្គង់បង្គោលខៀវ ជង្គង់បង្គោលក្រហម ជង្គង់ បាទ ព្រំសំណាងដើរចូល ធាក់មួយរបស់ព្រំសំណាង បាទ ព្រំសំណាងដូចជាមានស្នាមហើយ មួយដៃ មួយដៃចុងបាពោះ កែង ជង្គង់ កាច់មកហើយ អូ ចាប់ពោះរេញហើយ ណូណូ ដើរចូលពីព្រំសំណាង ធាក់មួយចូលកណ្ដាប់ដៃ លើកជើងតែវាយដៃទេ ចូលមកដៃវិញពីរដៃ ទាត់ជើងក្រោម មួយដៃ ទៅអត់? ហូមួយ បងប្អូន ថងបានមកដៃវិញ។ មួយដៃរបស់បង្គោលខៀវជង្គង់របស់ខៀវជង្គង់របស់ខៀវទៅហើយធាក់មួយពីរដៃមួយដៃវិញជង្គង់របស់ខៀវជង្គង់របស់ក្រហមជង្គង់របស់ខៀវជង្គង់របស់ខៀវជង្គង់របស់ក្រហមជង្គង់ខៀវកែងរបស់ព្រំសំណាងជង្គង់របស់បង្គោលខៀវជង្គង់ទៅមកមួយកែងទៅមកកែង កស1 2 3 4 5 6 7 8 បា ប្រ ទ កួតបន្ត មួយកែងនេះរាប់បាត់ទៅហើយវាយក្បាលពួរមួយជង្គង់ទៀតរបស់បង្គោលខៀវ ឯណរ៉ោន ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ធាក់មួយរបស់បង្គោលខៀវទាត់ជើងក្រោមជង្គង់ជង្គង់តាក់បានទេតាក់បានទេកែងកែងបានអត់អត់បានទេលោកកញ្ញាកដាលចាប់ញែកចេញមួយសិនព្រំសំណាងដើរចូលវិញទាត់ជើងក្រោមទាត់មួយជើងចូលដៃកែងជង្គង់បានអត់កែងចេញរួចមិនរួចជង្គង់ដៃមួយដើរចូលទាត់ជើងក្រោមអត់ដល់ទេកែងក៏មិនដល់ដូចគ្នាកណ្ដាប់ដៃប៉ាត់ប៉ាត់ពីដៃបោះជង្គង់អើយទៅវិញយ៉ាងម៉េចជង្គង់ចាក់បានអត់កែងរបស់មង្គលខៀវចាក់បានអត់អត់បានទេចូលមកវិញហើយមួយដៃពីរដៃរបស់ព្រំសំណាងជង្គង់ជង្គង់របស់សំណាងជង្គង់របស់ព្រំសំណាងជង្គង់មង្គលខៀវជង្គង់នោះនោះមានរឿងត្រូវនិយាយគ្នាហើយជង្គង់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 កែងកែងសងមកវិញកែងកែងព្រំសំណាងលេងបានមិនបានមួយដៃកែងមួយដៃទៀតមួយដៃពីរដៃមួយដៃសងវិញកែងរបស់បង្គោលខៀវជង្គង់របស់ព្រំសំណាងជង្គង់ព្រំសំណាងជង្គង់ព្រំសំណាងអត់បានទេមួយដៃរបស់បង្គោលខៀវសងពីរដៃចូលដៃអាយយអាយយបង្គោលខៀវមិនទេមួយដៃព្រំសំណាងកែងកានអត់លោកវាយកែងបានអត់អត់បានទេជង្គង់របស់បង្គោលខៀវអាយ៉ាអាយ៉ាវាយក្បាលពោះជង្គង់វាយកែងភេសៈពើកម្លាំងវើកបង្កើនធម៌ពលអត់ជប់ឈរជង្គង់ជង្គង់កែងបានអត់កែងជង្គង់អូយចិត្តចាប់ទឹកហើយចិត្តចាប់ទឹកហើយមួយដៃពីរដៃបេះមកម្ដៃវិញមួយដៃទៅទាត់មួយជើងមួយដៃជង្គង់បាទទៅហើយភេសៈពើកម្លាំងវើកទាត់មួយជើងរបស់បង្គោលខៀវលឿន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 ចិត្តចាប់ទឹកហើយធាក់មួយរបស់ព្រំសំ ចាប់ ណាង ទឹកទី3ចាសសូមអរគុណបងកុលខៀលវីសអាបត